ីបន្តមកកានការប្រកួតគេសប្បាយសប្បាយដល់ប្រាក់លានពី Freshie Winner ទឹកឆ្លើយ Freshie ពីខេត្តកំពង់ចាមទៀតហើយសូមស្វាគមន៍កាន់វគ្គចាប់ប្រាក់លានដឹងថាតើអ្នកទាំងពីរបានទៅប្រាប់ប្រមាណក្នុងសប្តាហ៍នេះសូមអនុញ្ញាតអគុណដល់អ្នកនាំមកជូនជាពិសេសផ្ដាច់មុខដែរយល់ទេណាតាំងពីអូនីតាដល់បងរៀបហើយសូមអើអរេមកយកអូនបាទអរេថាចង់បង slot ដែរបាទបង slot អូនតែប្រហែលណាឥឡូវខ្ញុំមិនបាច់ដល់តែឡងចូលបាទឃើញអូនអូខេនីតាសូមបិទឆាត់ចេះណាអូនហ្នឹងហើយ20000មើល25000នោះអាពួកមាន50000អូនណាបង2 3ចាប់ផ្ដើមឥឡូវមកបងឥឡូវសាមទៅចុះអូយណាដាក់ដាក់ដាក់ជុំដាក់ដាក់2000ជិះប្រាក់ម៉ែជិះប្រាក់ម៉ែចង់នឹងលុយប្រមាណអត់ចង់មកនេះតាមិនមានធ្វើជ្រុះឯអូនអត់មានធ្វើជ្រុះឯបងនេះជ្រុះតែជ្រុះអត់បានអរេជ្រុះមិនបានទេ100ហ្នឹងបានតែធ្លាក់ដីអត់បានអត់រាប់ចូលទេអត់មាន50000ថាមានតែនេះ50000ណាអូអែមអាយ៉ាយ៉ាយ៉ាញញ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 ញ8សន្លឹករីឯទឹកប្រាក់50000រៀលរកបានចំនួនរហូតដល់ទៅ2សន្លឹកត្រប់មកគឺទឹកប្រាក់ទាំងអស់មានចំនួនគឺ71000 4000រៀលអូខេតាចឹងមិនត្រឹមតែប៉ុណ្ណោះទេយើងក៏មានកាដូជូននៅទាំងពីរបន្ថែមទៀតផងអើយអ
ីយលុយអាយកដោតែលុយនេះលុយកំប៉ុងណាកំប៉ុងណាអូខេតាពីនេះអង្កាសចុងក្រោយនៅក្នុងថ្ងៃនេះអូខេអរគុណចាអរគុណដល់ PNN ក៏ដូចជាកម្មវិធី Freshy Winner ហើយក៏អរគុណអូស្បែសអរគុណបងអរគុណដល់បងបងក្រុមការងារអរគុណមែនតែនចាអរគុណពីបងសុខភាពល្អសំណាងល្អរកទទួលទានមានបានហើយក៏ចាសចាសអរគុណទាំងពីរអ្នកនេះគ្នាសម្រាប់ការចូលរួមថ្ងៃនេះបង្កើននៅបរិយាកាសរីករាយមែនតើនៅក្នុងសប្តាហ៍នេះសង្ឃឹមថាជួបគ្នាឆាប់ឆាប់បន្តទៀតនៅឆ្នាំក្រោយអីលេងអូខេអរគុណចារបងទាំងនេះសម្រាប់ការតាមដានទស្សនាកម្មវិធីរបស់យើងតាមប្រដៅរត់ចាប់ជួបគ្នាសប្តាហ៍ក្រោយបន្តទៀតនៅពេលនេះយើងខ្ញុំទាំងអស់គ្នាក្នុងកម្មការងារសូមអរគុណសូមគោរពលា